video mình lang bắt đầu cướp với thì sao hay cần ở tại mình lang và video này cứ chỉ chấm lại số đây năng sống sവാគមន៍ចំពោះការវិលត្រឡប់មកវិញម្ដងទៀតនៅក្នុង channel កូនស្វាអង្គរហើយខ្ញុំពិតជាមានចិត្តសប្បាយរីករាយខ្លាំងណាស់ដែលមានឱកាសបានផលិតវីដេអូថ្មីសម្រាប់ចែកជូនជាចំណេះដឹងទៅដល់បងប្អូនយើងទាំងអស់គ្នានៅក្នុងស្រុកខ្មែរយើងនេះដែលបងប្អូនមានបំណងចង់រកប្រាក់ចំណូលជាមួយ YouTube ប៉ុន្តែមិនដឹងថាគេធ្វើយ៉ាងម៉េចដូច្នេះ channel របស់ខ្ញុំមួយនេះគឺខ្ញុំនឹងធ្វើការចែករំលែកដោយមិនមានការលាក់លៀមហើយបើសិនជាបងប្អូនចង់ដឹងចង់ទទួលបានវីដេអូបន្ថែមបងប្អូនអាចចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូបន្ថែមអូខេអញ្ចឹងដូចដែលបងប្អូនបានឃើញនៅក្នុងក្បាលវីដេអូស្រាប់ហើយគឺខ្ញុំថ្ងៃនេះខ្ញុំនឹងមកនិយាយអំពីបញ្ហាដែលបងប្អូនភាគច្រើនគិតជួបប្រទះនោះគឺបញ្ហាគាត់ផុសយ៉ាង channel គាត់មាន channel មួយហើយ channel របស់គាត់ហ្នឹងគឺធ្លាប់រីកចម្រើនគឺធ្លាប់មានអ្នកមើលច្រើនធ្លាប់មានអ្នកទស្សនាច្រើនប៉ុន្តែស្រាប់តែរយៈក្រោយមកក៏ស្រាប់តែវាធ្លាក់ view វាផុសយ៉ាងម៉េចក៏មិនឡើងព្យាយាមបដូរវិធីសាស្ត្រព្យាយាមបដូរតាម tag title keyword លេងយ៉ាងម៉េចក៏មិនឡើងមូលហេតុនោះគឺដោយសារតែបងប្អូនផ្ទាល់តែម្ដងអូខេហេតុអ្វីបានជាខ្ញុំនិយាយបែបនោះគឺនៅពេលដែលបងប្អូនបង្កើត channel នឹងឡើងមកគឺបងប្អូនយកវាទៅសាក់លបងច្រើនវិធីពេកអញ្ចឹងបងប្អូនខ្លះគាត់មានគ្រូច្រើនគាត់មានគាត់ធ្វើការស្រាវជ្រាវគាត់បានតិចនិចពីនេះបន្តិចពីនោះបន្តិចមកគាត់ធ្វើការសាក់លបងទៅលើ channel របស់គាត់ក្រោយពីគាត់ធ្វើការសាក់លបងច្រើនពេកវាអាចមានបញ្ហាដូចជាពេលខ្លះគាត់ជាប់ copyright ពេលខ្លះគាត់ជាប់ strike ទោះបីជាវាផុតវា expire ក៏ដោយបងប្អូនលុបវីដេអូចោលហើយក៏ដោយក៏វានៅជាប់ទិន្នន័យនៅក្នុងalgorithm របស់ YouTube ដែលធ្វើឲ្យ algorithm ស្គាល់ថា channel មួយហ្នឹងគឺកំពុងតែប្រព្រឹត្តអំពើចង់និយាយថាកំពុងតែប្រព្រឹត្តអំពើខុសអំពី policy អញ្ចឹងធ្វើឲ្យ algorithm មួយហ្នឹងវាធ្វើឲ្យ algorithm របស់ YouTube វា flag channel របស់បងប្អូនបន្ទាប់ពី algorithm flag channel របស់បងប្អូនហើយគឺ YouTube នឹងធ្វើការ ban អូខេ ban ហ្នឹងគឺភាសាបច្ចេកទេសរបស់ YouTube គឺគេហៅថា shadow ban មានន័យថាការហាមដោយស្រមោលគឺ channel របស់បងប្អូនមិនជាខុសធ្ងន់ធ្ងរពេកទេព្រោះសម្រាប់ YouTube គឺ YouTube ចូលចិត្តផ្ដល់ឱកាសទៅដល់ creator គឺវាមិនម្ដងពីរដងវាអត់ទាន់terminate channel របស់យើងទេប៉ុន្តែគឺវានឹងប្រើវិធីសាស្ត្រមួយដែលគេហៅថា shadow ban ហ្នឹងគឺមានន័យថាម៉េចគឺវាធ្វើការហាម5ដោយស្រមោលទៅលើ channel របស់យើងគឺ YouTube មិនចង់ប្រាប់យើងឲ្យដឹងទេប៉ុន្តែយើងអាចសង្កេតបានថា channel យើងធ្លាប់តែឡើងធ្លាប់តែផ្ទុះហេតុអីក៏ពេលនេះធ្វើយ៉ាងម៉េចក៏វាមិនឡើងដែរទោះបីជាធ្លាប់មានគេឃើញក៏ដោយអូខេអញ្ចឹង shadow ban ហ្នឹងគឺវាជាផលលំបាកមួយសម្រាប់ channel របស់បងប្អូនយើងមួយចំនួនគឺ algorithm ព្យាយាមទប់ channel ហ្នឹងមិនឲ្យរីកទៅណាទេអញ្ចឹងវាព្យាយាមទប់រហូតតលតែបងប្អូនកែខ្លួនហ្នឹងយ៉ាងម៉េចគឺបងប្អូនឈប់រាវអូខេឈប់រាវមានន័យថាឈប់តេស្តទៅលើ channel ហ្នឹងដើម្បីឲ្យវាផ្ទុះបានលុយច្រើនវាមិនដូច្នោះទេបងប្អូនអូខេការធ្វើ YouTube គឺចំណុចសំខាន់ចំណុចជោគជ័យនៃការធ្វើ YouTube គឺបងប្អូនត្រូវយកអូខេ talent បូកជាមួយ favorite ហើយនឹងចំណេះដឹងអំពី YouTube talent នឹងគឺភាពប៉ិនប្រសប់របស់បងប្អូនបូកជាមួយនឹងចំណង់ចំណូលចិត្តដែលបងប្អូនចូលចិត្តកុំរាវអូខេបងប្អូនពេលដែលបងប្អូនចាប់ផ្ដើមបង្កើត channel បងប្អូនត្រូវមានគម្រោងថាបងប្អូនស្រឡាញ់ចូលចិត្តអ្វីបងប្អូននឹងធ្វើអ្វីដើម្បីឲ្យចំណេញទៅដល់អ្នកទស្សនាពីព្រោះបច្ចុប្បន្ននេះ YouTube វារីកធំហើយវាធំគ្រប់គ្រាន់ដែលសឹងថាវាមិនចង់នឹងទទួលសំទោសខ្ញុំប្រើពាក្យសម្រាមទៅចុះគឺមានន័យថាបងប្អូនយើងមួយចំនួនគាត់ផលិតវីដេអូដែលវាហាក់បីដូចជាមើលទៅគ្មានប្រយោជន៍សម្រាប់អ្នកទស្សនាអញ្ចឹង YouTube ក៏វានឹងវាអត់បិទទេព្រោះវាចង់ទទួលបាន user ច្រើនអញ្ចឹងវាអត់បិទ channel ហ្នឹងឯងប៉ុន្តែគឺវាប្រើភាសាបច្ចេកទេសមួយគឺ shadow ban ហ្នឹងឯងអូខេអញ្ចឹងសូមជាការ
បញ្ជាក់ម្ដងទៀតគឺបងប្អូនបង្កើត channel ថ្មីស្អាតហើយជាយាមផុស content ដែលមានប្រយោជន៍ខ្ញុំគិតថាខ្ញុំដឹងថាវាជាចំណុចសំខាន់ចំណុចពិបាកមែនទែនរឿងគំនិតបង្កើតវីដេអូហ្នឹងប៉ុន្តែបើបងប្អូនពិតជាចង់បានលុយពី YouTube មែនគឺបងប្អូនត្រូវតែមានអ្វីដែលជាផលប្រយោជន៍ទៅឲ្យគេដើម្បីឲ្យអ្នកទស្សនាហ្នឹងគេសប្បាយចិត្តជាមួយវីដេអូរបស់យើងអញ្ចឹងការផលិតវីដេអូនឹងវាជាចំណុចសំខាន់ដែលបងប្អូនត្រូវគិតឡើងវិញមិនមែនឲ្យតែបច្ចុប្បន្នមិនខ្ញុំបាននិយាយរឿងពីមុនទេបច្ចុប្បន្នមិនមែនឲ្យតែមានវីដេអូផុសចូលទៅក្នុង channel គឺដឹងថាផ្ទុះទេគឺពិតជាពិបាកមែនទែនពិតជាពិបាកក្នុងការប្រកួតប្រជែងប៉ុន្តែបងប្អូននៅមានឱកាសអត់មានឱកាសនៅតែមានវាចង់និយាយថាអ្នកប្រើប្រាស់គឺច្រើនមែនទែននៅលើសង្គម YouTube មួយនេះអញ្ចឹងបើបងប្អូនធ្វើវីដេអូដែលគេមើលទៅចាប់អារម្មណ៍គេចង់ទស្សនាច្រើនបងប្អូនមានតិចនិចមានវិធីសាស្ត្រកែតាមណែកែតាមថតធ្វើកែថៃថតធ្វើឲ្យគេចាប់អារម្មណ៍ច្រើនអញ្ចឹង channel របស់បងប្អូននឹងផ្ទុះឡើងតែមួយប្រភេទភ្នែកអញ្ចឹងណាប៉ុន្តែបងប្អូនជាយាមគិតអំពីការធ្វើឲ្យ algorithm ឬក៏ YouTube ធ្វើការ shadow ban ទៅលើ channel របស់បងប្អូនគឺ shadow ban ហ្នឹងគឺជាដំណាក់កាលមួយដែលតឹងទ្រូងមែនទែនគឺវាមានរយៈវាមិនមានរយៈពេលកំណត់ទេសម្រាប់ shadow ban ទៅលើ channel ប៉ុន្តែបងប្អូនអាចមានវិធីដោះស្រាយឥឡូវយើងមកនិយាយអំពីវិធីដោះស្រាយតើធ្វើយ៉ាងម៉េចដើម្បីដកខ្លួនអំពី shadow ban បើយើងលងទៅហើយអូខេអញ្ចឹងវិធីដោះស្រាយគឺមិនទាន់មានច្បាស់លាស់នោះទេប៉ុន្តែបងប្អូនអាចអនុវត្តវិធីសាស្ត្រមួយចំនួនព្រោះហេតុអ្វីបានខ្ញុំដឹងរឿង shadow ban គឺខ្ញុំក៏ធ្លាប់មាន channel shadow ban ដែរគឺធ្លាប់ channel ធ្លាប់តែផ្ទុះឡើងមានអ្នកទស្សនាច្រើនស្រាប់តែបាត់តែម្ដងដោយសារខ្ញុំធ្វើការលុបវីដេអូមួយចំនួនអញ្ចឹងគឺវាបាត់តែម្ដងអញ្ចឹងវិធីដោះស្រាយ shadow ban គឺបងប្អូនព្យាយាមកែតម្រូវផុសអ្វីដែលល្អឡើងវិញផុសអ្វីដែល original អូខេ content ដែល original អញ្ចឹងបងប្អូនកុំលួចរបស់គេមកវាអត់ពេលខ្លះបងប្អូនអត់ឃើញ copyright ប៉ុន្តែវាជាប់អញ្ចឹងវាជាប់ shadow ban អញ្ចឹងកុំលួចរបស់គេមកព្យាយាមផលិតអ្វីជា original របស់យើងហើយព្យាយាមធ្វើឲ្យ channel នឹង active ឡើងវិញយើងផុស original video ផុសរហូតហើយបងប្អូនព្យាយាមលេង comment ជាមួយគេពេលខ្លះពេលដែលបងប្អូនជាប់ shadow ban គឺសូម្បីតែ comment ទៅគេក៏អត់ឃើញដែរគឺបងវាចូល load ចូល spam អញ្ចឹងបានបងប្អូនថា head channel របស់ខ្ញុំ spam អញ្ចឹងគឺវាchannel របស់បងប្អូនគឺត្រូវបាន YouTube ដាក់ចូលក្នុងដំណាក់កាល shadow ban ហ្នឹងគឺមានន័យថាការហាម5សមោលអញ្ចឹងបងប្អូនព្យាយាមលេង comment រហូតដល់បងប្អូនអាចសង្កេតមើលបានថាអូខេ comment របស់បងប្អូនមានអ្នកតបមានអ្នកឃើញមានអ្នក like ហើយអញ្ចឹងបានន័យថា YouTube channel របស់បងប្អូននេះចាប់ផ្ដើមគេឃើញឡើងវិញហើយវិធីមួយទៀតនោះគឺបងប្អូនធ្វើការ move channel អូខេអ្វីដែលខ្ញុំគិតទេខ្ញុំក៏បានសាកល្បងខ្លះហើយក៏វាបានផលខ្លះគឺបងប្អូនធ្វើការ move channel move ឧទាហរណ៍បើសិនជាបងប្អូនមាន personal account បច្ចុប្បន្នបងប្អូនកំពុងតែមាន personal account អញ្ចឹងបងប្អូនធ្វើការ move ទៅកាន់ brand account បងប្អូនបង្កើត brand account មួយមកបងប្អូន move channel ហ្នឹងទៅកាន់ brand account ទៅដើម្បីឲ្យ data របស់បងប្អូនវា fresh ឡើងវិញហាក់បីដូចជាបងប្អូនបង្កើត channel ថ្មីមួយអញ្ចឹងហើយព្យាយាមលុបវីដេអូណាដែលបងប្អូនចម្លងគេឬក៏អីហ្នឹងលុបចោលឲ្យអស់ទៅអញ្ចឹងខ្ញុំមិនណែនាំឲ្យបងប្អូនធ្វើការចម្លងវីដេអូគេប៉ុន្តែក៏មានវិធីសាស្ត្រមួយចំនួនដែលបងប្អូនអាចធ្វើបានវាស្ថិតនៅក្នុង policy fair use ប៉ុន្តែបើសិនជាបងប្អូនចង់ដឹងអំពី fair use ដែលការយកវីដេអូរបស់គេមកប្រើប្រាស់ដោយមិនប៉ះពាល់ហ្នឹងគឺវាមានវិធីសាស្ត្ររបស់វាអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេគឺខ្ញុំចង់និយាយពីបញ្ហាដែលបងប្អូនធ្វើយ៉ាងម៉េចក៏មិនឡើងនឹងឯងហើយមានមិនត្រឹមតែមិនឡើងទេគឺមានបញ្ហាមួយទៀតគឺម៉ោងវាចេះតែធ្លាក់ចុះសូម្បីតែបងប្អូនអាប់ឡូតវីដេអូច្រើនយ៉ាងណាក៏ម៉ោងវានៅធ្លាក់ចុះអាហ្នឹងមានបញ្ហាមួយទៀតអញ្ចឹងបើសិនជាបងប្អូនចង់ដឹងបងប្អូនអាចរងចាំទស្សនានៅវីដេអូក្រោយទៀតបាទមានតែប៉ុណ្្នឹងសូមអរគុណ